្រាប់ជាតិសម្រាប់ក្លឹបសម្រាប់គ្រូសាចូលហ្វឹកហាត់បដាល់តាំងពី2016មកដល់2017នេះសល់អីខ្លះហើយទទួលបានអីខ្លះសម្រាប់ខ្លួនឯងនឹងជាតិគ្រូសាក្លឹបបាទខ្ញុំក៏ជើញមានវិស័យបដាល់ដែរហើយប្រហែលជាតអីបាទហើយទៅទៅមកពីបដាល់ឈាមខ្លួនឯងដីតិចតួចហ្នឹង40,000ហ្នឹងមិនដែរអាចបញ្ជាក់ប្រាប់អ្នកគ្រប់គ្រងទីថាយើងសមត្ថផលយើងត្រូវបែបហ្នឹងតែយើងជាកីឡាទៅគុណខ្មែរហ្នឹងតែឥឡូវនេះឥឡូវយើងថាសល់ពីគុណខ្មែរហ្នឹងបានតិចដីបាទខ្សែប្រវត្តិប្រហែលពីប្រហែលលេដៃប្រហែលដែរគេតែយើងទទួលបានខ្មែរបាទមានដៃច្រើនប្រហែលមានដៃ5-6តែចុះអាខ្ញុំខ្ញុំដំណាក់ដៃដៃនេះគឺគណៈជាប្រព័ន្ធនៃស៊ីហ្គេមជុំ6បាទដៃចេញទៅចេញនៅនៅម្លេះបានដៃទៅគួតនៅម្លេះស៊ីហ្គេមអេស៊ីហ្គេមបាទអេស៊ីហ្គេមបាទអញ្ចឹងវាថាមេដៃមានលំដាប់អាស៊ីអាគ្នេយ៍យើង2បាទហើយចូលនៅមេដៃដូចជាមេដៃប្រាប់មានបានអត់ដល់ដូចជាដៃពីពី boxing អត់ដល់បានអត់បានទេណាតើជំពូនតើគុនខ្មែរហើយនៅគីម៉ាស៊ីនតើមានផលលំបាកអីយ៉ាងណាខុសគ្នាដែរបងបានបងខុសគ្នាហ្នឹងគីម៉ាស៊ីនមានច្រើនឡងគីមានវិញមានច្រើនយ៉ាងណាមានវាយដល់មកជុំមានតើវាយក្នុងវិជ្ជាហើយហើយជំពូនរឹងតែគេតល់អានេះបងស្របសួរអាយរ៉ាំតល់ថារឹងតែតែយើងធ្លាប់ទៅប្រកួតនៅសង្គេភីតុស៊ីនេះអានឹងយើងធ្លាប់បានប្រកួតដំណើរដែរបាទចូលប្រកួតរហូតចំណោះប្រកួតឃើញរបស់ទៅបានដល់ដែរមកការប្រកួតភីតុស៊ីចេញទៅហើយចូលដល់ប្រកួតនេះឈ្នះប្រហែលប្រកួតចាំភីតុស៊ីឈ្នះរបស់គ្នារបស់មកអត់ដាច់ចាំបាទនឹងអញ្ចឹងបានខ្ញុំសួរខ្ញុំមិនស្អីជាបានតាមដានអីដែរតែបើថាគ្រប់ការប្រកួតរបស់រដ្ឋវិទ្យាខ្ញុំតែតែប្រកចិត្តតាមដានមើលផ្ទាល់ហើយពីសារមកកាលដែលខ្ញុំយកលុយទៅឧបត្ថម្ភដល់កីឡាករលឿនសុភ័ក្រដែលគាត់ចាញ់កីឡាករចាញ់ញ៉ាចាញ់មធឿនហើយគាត់ទៅខ្ញុំបានទៅជួបអាយដាមហេីសុខគាត់ក៏ថាចំពោះកីឡាករឃីមស៊ីអត់មានណាបាទមានណាលើសមត្ថភាពរដ្ឋវិទ្យាបាទនឹងអាយដាមហេីសុខគាត់លើកឡើងបាទអាយដាមទៅគាត់មានប្រសាសន៍បែបហ្នឹងបាទហ្នឹងឥឡូវ kickboxing ឯងយើងបានមេដាយមាសមកមែនទេមេដាយ2ហើយចុះមកគុណខ្មែរយើងខ្សែវត្តប្រហែលដែរហើយលំដាប់ដូចដែរអាចរៀបរាប់ពីតាមរបស់ខ្សែវត្តរបស់យើងពីដើមអាចស្អាតខ្លាំងតរមកនេះក៏លេខនៅពីដើមទៀតខ្សែវត្តគេស្មើឡងសឹកយើងទៀតបាទឡងលុយមែនដែរលុយមែនបើចេះរឹកលុយមកមកលុយមកមកដល់ពេលណា17,500ឯងគាត់លុយខ្សែវត្តដល់យកចិត្តលុយចំណាយខ្លួនទេណាមិនធម្មតាទេឥឡូវយើងបន្តទៀតបាទខ្សែវត្តហើយក៏មានខ្សែវត្តឯកធំបាទថ្មីទៀតបើចិត្តចិត្តលុយនឹងពៀនណាទេលុយនឹងពៀនបាទលុយបានណាចិត្តចិត្ត10,000ជាងបាទ10,000ជាងទៀតសរុបទៅនិយាយចុះ30,000ទេចុះ30,000ដែរហើយចុះអីទៀតមានខ្សែវត្តអីខ្សែវត្តISPA ថ្មីនេះគ្រប់លោកនេះទៀតបាទហើយឃើញលើកស្លាក20,000ទៀតប
ែរសរុបទៅចូលជាង80000ដែលយើងមានការខិតខំតស៊ូយើងវាដំបូងមកបាទក្នុងប្រកួតដំបូងហើយយើងដូចជាប្រឹងវឹកហាត់ដល់តែ2ឆ្នាំបានបានចេញបានបាទបងខ្ញុំសូមកាន់សាសតិចឥឡូវនេះយើងសរុបលុយមិញគ្រាន់តែសមត្ថផលជាង80000ហើយនៅមានដៃវាស៊ីហ្គេមនេះបានប្រហែលទៀតដៃមានស៊ីហ្គេមមកស្រុកក៏ណាស់ហើយស្រុកក៏មក15000ទៀតចុំយ៉ាបងប្អូនស្រុកទ្រូចុំ50000ហ្នឹងណាអូបងប្អូនណាអ្នកណាគេថាបណ្ដាលអត់ដំណើរបាទអ្នកណាគេនិយាយពីមុនណាខ្ញុំបានចេះនិយាយបណ្ដាលដំបូងមកបាទគេមានទស្សនៈមួយគេថាអាចថាហាត់បណ្ដាលទៅអីអើយអាចថាហាត់បណ្ដាលរត់ទៅស្អីស៊ីមិនបានទេអាចថាហាត់គ្មានចំណានទេអត់ហាត់ទៅស្អីរត់តោកដុកលោជាអត់ទេពេលគាត់ឬក៏គេហៅថាទៅធ្វើសំណងលោជាមិនមែនថាអ្នកសំណងអ្នកតោកដុកនឹងអន់ទេតែគេថាឯងកុំទៅព្រួយឈឺខ្លួននៅមានបញ្ហាអីក៏ដោយឯងទៅធ្វើដល់វិញទៅស្រួលនៅរត់តោកដុកដល់គេទៅតែឥឡូវអត់ទេដូចខ្ញុំលើកឡើងនៅឆ្នាំ2000ចុងឆ្នាំ2016ខ្ញុំថានៅថ្ងៃណាមួយបដាល់គុណខ្មែរនឹងល្បីកីឡាករបដាល់គុណខ្មែរនឹងទទួលបានសមត្ថផលច្រើនត្រឡប់ទៅវិញសំនឹងអ្វីដែលគាត់ប្រឹងប្រែងហើយលទ្ធផលនៅពេលឥឡូវនេះគឺទទួលបានបែបហ្នឹងមែនបានទទួលបានបែបហ្នឹងបានឥឡូវគាត់ទ្រុំរ៉ាឌីវិននេះចូល50000 ដុល្លារបាទ50000 ដុល្លារអត់គិតតម្លៃគួរទេបងគួរអីតូចតាទៀតបាទអត់គិតទេបាទអាចមានត្រឹមពីណាបាទបាទបាទអញ្ចឹងដេវីតក្នុងចំណោមខ្សែក្បាត់ក្នុងចំណោមពានក្នុងចំណោមមេដៃដែលយើងឈ្នះមួយណាដែលយើងគិតថាប្របាក់យកបំផុតមួយណាបាទបាទខ្ញុំសាយក្បាត់សាយក្បាត់សាយក្បាត់ជុំខ្មែរជុំខ្មែរអរគុណជុំខ្មែររបស់យល់អូប៉ះអៀងឡាញនេះអូមិនដឹងនិយាយតិចបើខ្សែក្បាត់និយាយអរគុណការបាក់ច្រើនពោះខ្មែរហើយកែវកែវទុកបងបាយប្រាំទឹកទាំងអស់តែមិនទៅមកទៅមកនេះគុណខ្មែរសម្រាប់ផ្លែនេះមិនទៅមានរបបទេកាយបាទហើយចូលក្នុងចំណោមបែកភាពដែលលេងទាំងអស់ហ្នឹងយើងប៉ះងងហើយដល់វាយវល់ចឹងមកមួយណាដែលវាគិតថាប្របាក់វាយប្រៀបវាយជាទីវិញឡៃទៅវិញឡៃទៅមកបាទទៅវិញឡៃមកស្វាត់ស្វាយក៏ចេញច្រើនហ្នឹងក៏មកចឹងធ្វើឲ្យយើងប្របាក់ចាំមកបងណាបាទអឺពលរៀងឡៃរបស់វៃឥឡូវនេះយើងដឹងស្រាប់ហើយថាសមត្ថផលនៃកីឡាករទទួលបានពីការប្រឹងប្រែងសាកសមមិនអ្វីដែលគាត់ប្រឹងប្រែងមែននៅតាមវិក្លបចាស់កំសត់កម្រនាំជាមួយលោកគ្រូស្វាយសុខុនឥឡូវនេះមកដល់ក្លបថ្មីទទួលបានការទំនុកបំរុងបាទមើលការខុសត្រូវពីលោកគ្រូស្វាយសុខុនពីអង្គញាស្រីយ៉ាងធូនពីលោកគ្រូអ្នកគ្រូពិសេសម៉ែគ្រូនោះបាទបងប្អូនណាកុំភ្លេចម៉ែគ្រូដែលខ្ញុំចេញវីដេអូបងប្អូនមើលបាទរាប់100,000 view បាទបងប្អូនហើយបានលះបង់គេហៅថាសេរីភាពរបស់គាត់ដើម្បីគុណខ្មែរគាត់មកថ្ងៃពុលទៅជាក្រែងហ្នឹងគាត់ពុលទៅជាក្រែងទេបាទខ្ញុំទៅជុំលើកឡើងថានៅពីក្រៅភាពជោគជ័យកីឡាករគឺតែងតែមានការលះបង់ដោយបុគ្គលមានន័យថាបុគ្គលប្រហែលអ្នកដែលលះបង់ដើម្បីឲ្យកីឡាករហ្នឹងឡើងដល់ចំណុចដែលយើងមិនឃើញ